សួស្តីអតិថិជន Senden Intercool Cambodia ទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញជាមួយនឹងទូ Classe model ថ្មីដែលទើបតែមកដល់គឺ model SPM 1800C យើងមើលទៅលើរូបរាងពិតជាស្រស់ស្អាតមែនទែនដោយបំពាក់មកជាមួយនឹងស៊ុមទ្វារជ័រពណ៌សបើមើលទៅលើផ្នែកខាងលើវិញយើងឃើញ canopy ដែលរចនាមកជាមួយនឹងពណ៌បៃតងខ្ចីហើយមើលទៅសមគ្នាជាមួយនឹងស៊ុមទ្វារពណ៌សតែម្ដងហើយទូនេះក៏ភ្ជាប់មកជាមួយនឹង controller ដែលងាយស្រួលក្នុងការមើលនិង set អង្សាទៅតាមអ្វីដែលយើងចង់បានផងដែរនៅខាងក្រោយវិញទូ Classe model SPM 1800C បំពាក់មកជាមួយនឹងធុងសម្ងួតទឹកដោយខ្លួនឯងដែលមានទំហំធំហើយភ្ជាប់មកជាមួយនឹងធុងត្រង់ទឹកនៅខាងក្រៅមួយទៀតផងដែរនៅផ្នែកខាងក្រោយទូ Classe មួយនេះបំពាក់មកជាមួយនឹងកង់រុញដែលមានឡុកងាយស្រួលកុំឲ្យមានការរំកិលចុះឡើងនៅខាងក្នុងទូយើងមានធ្នើចំនួន15ដែលអាចផ្ទុកបានដល់1650លីត្រនិងមានអំពូល LED 3ដើមផងដែរបើយើងនិយាយពីទំហំវិញទូ Classe នេះមានទំហំបណ្ដោយ1800មីលីម៉ែត្រទទឹង750មីលីម៉ែត្រនិងកម្ពស់2050មីលីម៉ែត្រដែលមានទំហំធំងាយស្រួលឲ្យបងប្អូនប្រើប្រាស់ចំពោះតម្លៃវិញកាន់តែពិសេសមែនទែនបើបងប្អូនចង់ដឹង comment នៅក្រោមវីដេអូមួយនេះឬ chat ចូលមកកាន់ Facebook Page Senden Cambodia ចំពោះបងប្អូនដែលមានតម្រូវការទូ Classe អាចអញ្ជើញមកមើលផ្ទាល់បាននៅ showroom Senden Cambodia ដោយពួកយើងមានគ្រប់តម្រូវការអាជីវកម្មរបស់បងប្អូនទាំងអស់គ្នាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត។